នរខ្ញុំប្រឹងយើងចេញធុំញាស់មួយទៅកាន់ខាងព្រែកភ្នៅបាទអញ្ចឹងឃើញថាបន្ទុំខ្ញុំរបស់យើងចេញជារៀងរាល់ថ្ងៃចេញទៅខាងមកខ្ញុំរបស់យើងគ្រប់ទីកន្លែងគ្រប់ខេត្តតែម្ដងបើសិនអ្នកខ្ញុំចង់បានជាមួយនោះដែលយើងទៅទទួលបានជាមួយនឹងការជោគជ័យនោះហើយទទួលកម្មងបានលេខទូរស័ព្ទខ្ញុំ010 73 37 96បាទអញ្ចឹងគេថាយើងមានធុំពីរគេថាមានកំហមានខៀវតែខៀវកំពុងតែបិទបាទចិត្តហើយហ៎ហើយក្រហមចេញទៅខាងព្រៃភ្នៅព្រឹកហ្នឹងតែម្ដងបាទទៅយឺមើលខាងក្នុងញាត់បានចំនួន100ពងជាងទីជួចបាទយើទៅគឺទទួលបានជាមួយនឹងគុណភាពភ្នោះញាស់ល្អមែនទេអ្នកនេះដែលនៅតាមខេត្តឆ្ងាយឆ្ងាយអាចតាក់ទងក្រុមខ្ញុំបានខ្ញុំនឹងផ្ញើជូនបានគឺលេខទូរស័ព្ទ010 73 37 96លើយើងទៅទីតាំងកន្លែង